ada ហើយມັນឆ្លៃមួយមើលរៀនបោះខ្មែរបាទរបស់ខ្មែរដល់លោកអត់បោះពីវត្តទីនេះយកទៅលេងហ្នឹងខ្លះនេះបាទហើយអានេះកុំមកនេះទៅដល់ណាគឺនៅបាត់ខោស្រីហើយបាទហ្នឹងហើយនេះបើយកអានេះយកនេះម្ដងនេះទីផ្កានេះ ហើយអត់ទេអានេះសម្រាប់បោះផ្ទះវាស្រួលហ៎អូបាទបាទពីតែផ្ទះយើងមានសម្អិតការ៉ូអត់អីយើងបោះអនាម័យដោយសារឃើញគាត់មកតាំងពីស្វាយរៀងមកដល់ផ្លៃលឹងយើងថ្ងៃណាបាទហ្នឹងហើយថ្ងៃណាហ៎ឲ្យມັນថ្លៃ 1500 ហើយនៅស៊ីមរៀបអើយជីវិតខ្មែរធ្វើចិត្តដល់ហ្នឹងអើយអាយុប៉ុណ្ណោះ 23 ឆ្នាំអើយប្រាំអូនរស់នៅភូមិអីខ្ញុំភូមិត្រោកស្រុកយើងភូមិហើយឃុំឃុំកំពង់ម្លងស្រុកបាច់ជ្រុងខេត្តស្វាយរៀងអូនរយៈពេលឲ្យម៉ោពីយូរមកមករយៈពេលវ៉ាន់លក់ដូរនោះពីអើយភូមិអូនឯងមកមានរយៈពេលប៉ុន្មានម៉ោងខ្លះខែជាងបងតាមផ្លូវហូតទេបាទមកតិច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 ទៅហូតហើយតាមផ្លូវមានគេមានថាបាននេះស៊ូនាំមកយក គេខ្លែងខ្លះទៅគេស៊ូខ្លែងខ្លះទៅគេស៊ូដែរគេស៊ូពីហេតុអីខ្លះគេឃើញយើងដឹកទៅស្ពីងស្ពងអញ្ចឹងទៅខ្លះគេថាប់នៅយើងដែរមានប្រហែលប្រលីប្រលីប្រលីប្រាចោលថាគេយកប្រាំ 50,000 ហើយចំពោះខេត្តប៉ៃលិនយើងមានខាងចរាចរអីគេស៊ូនាំរឿងទីជំនាញអីស៊ូនាំពីមុនមានដែរឥឡូវអត់មានទេអត់មានទេចាំរបរដែលលក់នឹងលក់ជាប្រចាំថ្ងៃតាំងពីយូរយារមកហើយឬក៏យ៉ាងលក់មកតាំងយូរហើយបងបងឆ្នាំមកបងប្រាំឆ្នាំហើយបងលក់ផលិតផលអីខ្លះដែរហ្នឹងវាច្រើនពាក់ដូចអីរបស់ខ្មែរមកខ្មែរយើងណាអូនទិញពីណាមក ខ្ញុំយកពីស៊ីមរៀបមកផងមកពីពេញផងហើយក្នុងលក់មកជើងមកជើងហ្នឹងប្រហែលជាប្រមាណថ្ងៃប្រមាណខែបាត់អស់បងអត់ទៀងដែរខ្ញុំទិញដាក់រហូតដែរអើទិញដាក់ថែមបន្តទិញថែមកលក់អស់ទៅយើងវាដាច់តាមដាច់ចុងដែរចាស់ជាចុងចាស់បងមានសំណូមពរអីអត់ព្រោះថាបងលក់នេះលក់របស់ខ្មែរយើងអ្នកធ្វើបន្តដែរមិនចឹងទេណាហើយបងមានសំណូមពរអីអត់ចង់ឲ្យ
ខ្ញុំមានស្នំពើថាដល់បងភ្លីស្រាចងឃើញខ្ញុំឲ្យគាត់ផាកប្រដីព្រោះខ្ញុំលូវទៅដាច់ដែរមានអីទៀតអត់បាទអត់មានទេបងសុំគុណតែប៉ុណ្្នឹងបាទអត់មានឲ្យជាបរដ្ឋខ្មែរយើងអីជួយទិញអីអូរឹតជួយទិញឲ្យបងនេះបុរាណហ្នឹងបាទបាទបុរាណគាត់ជួយទិញនៅក្នុងដំណើររស់ទីលោកបានដែរបាទ